ជីវិតរបស់អ្នកប្រាកដជាផ្លាស់ប្ដូរបើចិត្តរបស់អ្នកប្ដូរមិនថាជារឿងអ្វីទេស្នេហាការរកស៊ីការជួញដូរអ្វីក៏ដោយឲ្យតែចិត្តអ្នកប្ដូរជីវិតរបស់អ្នកប្រាកដជាផ្លាស់ប្ដូរប្រាកដជាប្រែរូបរាងឲ្យតែគំនិតឲ្យតែការគិតរបស់អ្នកផ្លាស់ប្ដូរនោះចិត្តរបស់អ្នកសកម្មភាពរបស់អ្នកនឹងផ្លាស់ប្ដូរឯលទ្ធផលឯជីវិតរបស់អ្នកក៏ប្រាកដជាប្ដូរដូចគ្នាដែរផឹកកាហ្វេពេលព្រឹកមិនបាយអញ្ចឹងឈឺកាពះខូចកាពះអស់ហើយអត់ញ៉ាំអាហារអីផងនេះគឺជាផ្នត់គំនិតគឺជាការគិតរបស់អ្នកមិនទាន់ខុស 100% ទេប៉ុន្តែអ្នកត្រូវដឹងថាផឹកកាហ្វេបែបណាផឹកកាហ្វេប្រភេទណាដែលវានឹងបង្កហេតុដូចអ្វីដែលអ្នកគិតប៉ុន្តែប្រសិនបើផឹកកាហ្វេបែបនេះប្រភេទនេះតើវានឹងអាចដូចអ្វីដែលអ្នកគិតដែរឬក៏អត់អត់ទេគឺវាខុសគ្នាអញ្ចឹងផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរគំនិតផ្លាស់ប្ដូរចិត្តរបស់អ្នកសិននោះលទ្ធផលប្រាកដជាប្រែ 100%